បាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថាច្បាស់ការហើយទីបំផុតបិសុភាសម្រាប់ចូលរោងការជាមួយលោកសក្តានៅថ្ងៃទីបាទជឿជាក់ថាប្រិមិត្តប្រកាសជាស្គាល់តារាចម្រៀងមានប្រជាប្រិយភាពអ្នកនាងបិសុភាហើយយ៉ាងណាមិញអ្នកនាងកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់ក្នុងវិស័យសិល្បៈនិងមុខជំនួញផងដែរហើយបើក្រឡេកទៅមើលតារាចម្រៀងថោនលោកឈឹមសក្តាបានប្រាប់ទៅគោធំនៅថ្ងៃទី14ខែវិច្ឆិកាថាលោកមានគម្រោងចង់រៀបការជាមួយពេជ្រសុភានៅឆ្នាំ2022ខាងមុខនេះហើយលោកថានៅឆ្នាំ2022លោកនឹងសុភានឹងពិភាក្សាគ្នាឲ្យបានច្បាស់លាស់ដើម្បីផ្ដល់ចម្លើយពីរឿងរៀបការរបស់ពួកគេប្រាប់ទៅអ្នកគ្រប់គ្រងសក្តាបន្ថែមថាលោកបានស្រឡាញ់គ្នាជាមួយពេជ្រសុភាជាង4ឆ្នាំទៅហើយតែអាចនិយាយបានថាពេលនេះសំឡមមក្នុងការគិតគូរដល់ពេលវេលាត្រូវចូលរោងការហើយលោកថាមិនប្រកាន់ពីអតីតកាលរបស់សុភាដែលធ្លាប់មានប្តីនិងខ្លាយខ្លួនជាស្ត្រីមេម៉ាយនោះទេព្រោះស្នេហាសំខាន់ទៅលើមនុស្សពីរនាក់បាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងពេជ្រសុភានិងលោកឈឹមសក្តាដែលពួកគេគឺក្រុងចូលរោងការនៅឆ្នាំ2022ខាងមុខបាទមានព័ត៌មានអាប់ដេតយ៉ាងណាច្បាស់នឹងជម្រាបជូនប្រិមិត្តជាបន្តទៀតបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា